វត្តសាសានស្រះកណាខ្ចាស់នឹងគឺមានកម្មវិធីមួយហៅថាកម្មវិធីមនុស្សធម៌កន្លងមកក្នុងឃុំបោះស្បើយើងនេះមានចំនួន17ភូមិបងក្នុងឃុំវត្តមានចំនួន4អាចដោយខាងស្នួរទេស្នួរមានវត្តតែ1ទេបងតែនេះឃុំមួយវត្ត4តែសម្រាប់វត្ត សាស្ត្រស្រះកដាខ្ចាស់គឺជាវត្តមួយដែលមានតួនាទីសំខាន់តែងតែចូលរួមកម្មវិធីមនុស្សធម៌ហ្នឹងគឺថាគ្រប់ពេលមានកម្មវិធីបនសពបនសពពេលគុំនៅតើអនៅមិនគុំហើយនឹងសហសហការគឺអํานวยគ្រប់សពទាំងអស់គ្រប់សពសពមួយយ៉ាងអឺ ទឹកបំផុតអង្គ50គីឡូតឹកត្រីតឹកស៊ីអ៊ូហើយមីហើយនឹងថាវិការតាមដែលអាចជួយទៅបានជួន50000ជួន100000អញ្ចឹងគឺជួយសម្រាលដល់កម្មវិធីជាការបង្ហាញនៅទឹកចិត្តក្នុងការរួមសករួមទុករួមតាំងពេលយើងនោះហើយរួមពេលដែលស្លាប់ទៅនឹងគឺជួនដំណើរចុងក្រោយនឹងគឺមាន សੰភារៈចូលរួមនៅក្នុងកម្មវិធីយ៉ាងនេះបានឲ្យខាងឃុំហ្នឹងធ្វើរបាយការណ៍មួយថាតើក្នុងមួយឆ្នាំកម្មវិធីមនុស្សធម៌វត្តសាស្ត្រកដាខ្ចាស់ហ្នឹងជួយដល់បងប្អូនដែលស្លាប់ហ្នឹងប្រមាណបងក្នុងខែខ្លះស្លាប់មាន3នាក់ក៏មានបងក្នុងឃុំអត្មាបង3នាក់4នាក់ហើយស្លាប់រហូត អីក្រៅពីស្លាប់ហ្នឹងគឺជួនចាស់ចរិយអតិពឹងជុំកាលកូនចៅទៅថៃអស់អញ្ចឹងពួកគាត់ជួបការលំបាកកណ្ដុំឯភូមិផ្ដាល់តំណឹងដល់បងប្អូនសហសាយកហ្នឹងក៏ក្រុមសហសាយកយុវជនខុមរបស់ស្បើហ្នឹងក៏រៀបការទៅវត្តដែរបងហើយវត្តឯនោះក៏ចាត់ចែងមកអញ្ចឹងមានន័យថាវត្ត ប្រសាទស្រះកដាខ្ចាស់នេះគឺកន្លងមករយៈពេល4 5ឆ្នាំនេះគឺមានសកម្មភាពផ្នែកមនុស្សធម៌ហ្នឹងយ៉ាងសកម្មមែនទែនកម្មតេចឹងហើយបានអឺក្នុងថ្ងៃនេះអាត្មាចង់រំលឹកថាហេតុអីបានមានកម្មវិធីចែកសម្ភារៈសិក្សាសិក្ខឧបករណ៍ដល់កូនកូនសិស្សានុសិស្ស ចំនួន500នាក់ជាងនៅក្នុងសាលាវិទ្យាល័យបោះស្បើជាងនេះដោយសារយើងមានកម្មវិធីបន់វិចោះខណ្ឌសីមាកន្លងតើកាលពីថ្ងៃទី1ខែមេសាដល់ថ្ងៃទី1ឧសភានឹងមួយខែពេញហើយក្រុមការងារវត្តបានចំណាយជៀវសัมភារៈដើម្បីស្រួលបងប្អូនដែលមកមកបន់នឹងបានរបស់នឹងយកទៅដាក់ក្នុងរណ្ដៅសីមាថាវិការជុលវត្ត ឯសម្ភារៈជារបស់វត្តនៅពេលបនចប់យើងបានស ਾਲ សម្ភារៈជិត10000កញ្ចប់10000កញ្ចប់នេះវត្តចណាយទិញដែលយើងថាបោះទុន3បនបញ្ចុះខណ្ឌឯសេម៉ានឹង20000ដុល្លារបងហើយលោកចំទៀវគណៈមហាបានសការគាត់ជួយ5000ដុល្លារក្នុងការជៀវសម្ភារៈសម្រាប់ឲ្យបងប្អូនពជាពុទ្ធបរិស័ទពីក្រុមមជ្ឈដ្ឋាននឹងដើម្បី ដាក់ក្នុងរੰដៅសេម៉ាដល់ពេលបញ្ចប់ប៉ុនរបស់នឹងអាចទៅណាទេយើងយកមករាប់បានប្រសង់ក្នុងកម្មវិធីនឹង1000អង្គហើយអត់អស់ទៀតហើយរបស់ល្អល្អប្រមានបើផ្នែកប្រសង់អាដាក់កន្សែងទៀតកន្សែងជូតប្រភេទលោកតែបើជួនសោះសះមានធ្វើបិជ្សភើឆ្នាំដល់ថ្មិញច្រាស់ដល់ថ្មិញសបុកកក់ខ្លួនសត្វតែរបស់ល្អ ណាស់ហើយជូនអញ្ចឹងកន្លងបាននេះយើងធ្វើកម្មវិធីចែកទូទាំងខេត្តមន្តីមានជ័យហ្នឹងជាង200វត្តហ្នឹងអស់4000ខិតដែរអស់ជាង4000ព្រោះយើងមាន4000អង្គជាងក្នុងខេត្តរបស់យើងហើយចែកសះមួយចំនួននៅតាមបណ្ដាស្រុកខាសហ្នឹងសរុបទៅអស់ជាង2000កាចប់2000ខិតដែរហើយព្រឹកមិញ ចិត្ត1000ខិតទៀតនៅឈ្មោះមានជ័យហើយមកនេះជាង500ខិតទៀតអញ្ចឹងវាឡើងចិត្ត10000ខិតដែរកាន់តែចែកដែលយើងសល់ពីប៉ុនបច្ច័ខ័ណ្ឌនេះសេមាហ្នឹងនេះគឺជាអ្វីដែលយើងបានសម្រេចពីប៉ុនបច្ច័ខ័ណ្ឌនេះសេមាហ្នឹងគឺថាមិនត្រឹមតែយើងសុបាយរីករាយផ្លូវអារម្មណ៍ផ្លូវចិត្តទេគឺយើងបានសល់នៅសម្ភារៈសម្រាប់ចែករំលែកគ្នា ហ្នឹងហើយអញ្ចឹងខ្ញុំគណៈអាត្មាក៏នឹងជម្រាបអំពីកម្មវត្ថុក្នុងថ្ងៃនេះគឺមូលហេតុចម្បងដែលកើតឡើងហ្នឹងគឺដោយសារយើងមានសัมពរយដើម្បីចែករំលែកហើយបើមានត្រឹមប៉ុណ្្នឹងវាមិនតាន់គ្រប់គ្រាន់ហើយបានរោគញាតិញោមដែលកត់ជួបការលម្អាក់ខាងចំនួន5កុរសាសម្រាប់ខុមរបស់ស្បើយើងហ្នឹងមានដំណើជូន ហើយបានណៅហើយនឹកថឹងនៅឈ្មោះមានជ័យពុកមាញ់ក្រោមមធិបតីភិបឯកដំកែសុខភាពនិងលោកជំទាវអគ្គមហាបានសកាននឹងយើងបានដាំដាំឈើអញ្ចឹងបើមកនេះអត់ដាំឈើដូចជាហើយម្យ៉ាងថ្មអ្នកបោះស្បៅទៅទៀតឃុំបោះស្បៅហើយនឹកឃើញអញ្ចឹងទៅបានតេកតួងទៅបងហែមសេរិននឹងដើម្បីឲ្យគេដឹកយកមករឿងលួយចាំចេញតាមក្រោយមកលោកជំទាវមកហើយបើ ដាំដើមឈើប៉ុណ្ណឹងលោកជំទាវចាញ់ទាំងអស់ហ្នឹងមានសលទេ6ដើម100ដុល្លារបងដាំឈើហ្នឹង6ដើមហើយរោងនេះដាក់មកហ្នឹងຕົកកាអីហ្នឹងក៏យើងជួលគេដែរគឺ450000រៀលអញ្ចឹងទាំងថ្លៃរោងទាំងដាំឈើអីហ្នឹងហើយយីមិនសលទេលោកជំទាវចាញ់ទាំងអស់ហ្នឹងណាសូមអបអស់សតូរមួយបង អីអីអំណោយអាត្មាមានតែប៉ុណ្ណឹងឯងបើចង់ថែមលុយថែមកាអីលោកជំទាវចាញ់ទៀតឯរឿងខ្លោងទ្វាររឿងសម្ភារៈប្រប្រាសក្នុងសាលាយើងនេះអានឹងអាត្មាមឃើញថាចំនួនលោកជំទាវពោះថ្លៃដែរវាច្រើនដែរចឹងខ្ញុំទុកឱកាសឲ្យលោកជំទាវកាត់សម្រេចចិត្តខ្លួនគាត់ប៉ណ្ណេះអវ័យដែលអាត្មា នៅឥឡូវក្រមការងារឯកឧត្តមកាយសុខភាពក៏មកដែរហើយចាំយួររបាយការណ៍ហ្នឹងជូនទៅគាត់ទៅហើយអ្នកតំណាងហ្នឹងក៏អាចលើកឡើងមានប្រសាសន៍ជាមួយទៀតហ្នឹងតាមនឹងទៀតទៅអឺសក្តិដំញើយមិចយមិចប៉ុន្តែឥឡូវអាត្មាមានឱកាសថ្មីអឺដោយសារយើងមិនងាយបានជួបជុំគ្នាទេទោះបីថាអាត្មា នៅក្នុងគុំបោះស្បៅដែរប៉ុន្តែឥឡូវផ្លូវបេតុងហ្នឹងគេធ្វើទៅខាងឧបសម្ព័ន្ធឈ្នួលមានជ័យហ្នឹងហ្នឹងហេចឹងឡានតកង់គេបើកទៅឯនោះដោយសារផ្លូវនោះស្រួលជាងហ្នឹងឯងហៅពីដើមឡើយជិះទៅតាមហ្នឹងទេហ្នឹងហេប៉ុន្តែឥឡូវនោះជិះទៅទៅនោះវិញចឹងបានថ្ងៃនេះបានជួបជុំគ្នាហើយក៏សូមសម្តែងការរីករាយ ສະບາຍចិត្តជាមួយញាតិញោមទាំងអស់គ្នាໃຫ້ចិត្តដល់រដូវកັນបੰនຈុំបੰនផងອ ତ୍ ມາກរណែການរំលឹកជាពិសេសបងប្អូនសាសានុសិស្សອ ତ୍ ມາនឹកដល់ទស្សនៈរបស់ព្រះបាទជ័យរម័នទី7ស្គាល់ទេស្គាល់ព្រះបាទជ័យរម័នទី7ទេបង សកលដែលបានជួបណាសកលតាមណាទៅណាសកលតាមប្រវត្តិទៅសាសព្រះព្រះរាជាអង្គនេះព្រះអង្គល្បីណាល្បីល្បីខ្លាំងហើយក្នុងអំណាចរបស់ព្រះអង្គក្នុងរាជការរបស់ព្រះអង្គព្រះអង្គបានមិនសល់ទុកស្នាពហុច្រើនស្នាពហុច្រើន នៅទឹកដីខេត្តបន្ទាយមានជ័យយើងក៏មានស្នាដៃបោះត្រួងដែរកូនកូនមានដឹងណាស់ស្នាដៃបោះប្របាតជាបានទី7នៅខេត្តបន្ទាយមានជ័យរបស់យើងនៅឯណាខ្លះហ្នឹងហើយនៅប្រាសាទបន្ទាយឆ្មាយើងអានរឿងរៀងមានចង់ពីបន្ទាយចែងខ្យល់ដូចអង់គ្លេសណាមានបន្ទាយឆ្មារឆ្មារ ពពបើស័តឆ្មានេះអត់មានរទេតែបន្ទាយឆ្មានោះមានរអញ្ចឹងគេអានបន្ទាយឆ្មារបន្ទាយឆ្មារទោះបីមិនឆ្រាំទោះបីមិនបញ្ចាញក៏ទុយនឹងខ្លាំងក៏ឲ្យវាមានបន្តិចផងបន្ទាយឆ្មារដោយសារអីដោយសារឆ្មាលនឹងមានន័យថាតូចអញ្ចឹងប្រាសាទបន្ទាយតូចដែលគីធៀបជាមួយប្រាសាទនៅតំបន់ខេត្ត សិមរៀបបងតេជ្ឆាដឹងថាកសាងក្នុងឆ្នាំណាទេកូនកូនណ៎គឺចុងសតវត្សរ៍ទី12ដើមសតវត្សរ៍ទី13ព្រះអង្គបានឧទ្ទិសប្រសានតេជ្ឆាក្នុងពពរហេតឧទ្ទិសចម្ពោះប្រជិបតរបស់ទ្រង់ពលនាមសេនត្រកូម៉ាដែលប្រជិបតរបស់ទ្រង់បានធ្វើសង្គ្រាមជាមួយចាម ហើយបានចាញ់សង្គ្រាមហើយក៏បានចូលទីពង្គួតចឹងប្រជាព្រះអង្គមានសក្តីសោកសង្រេញណាស់ហើយក៏បានកសាងប្រាសាទហើយប្រាសាទកបោក្បាច់រចនាគឺពុទ្ធសាសនាដោយជ្រៅណាស់យើងឃើញតាមផ្នែកចិញ្ចឹងលោកចំទៀវអង្គមហាបានសិកាគាត់នៅនេះបន្តគាត់ជាមួយឯកដំឧបនាយករដ្ឋមន្ត្រីការិយានក្រមការងារក្រមគ្រោះសាររបស់គាត់បានលះបងធនធានជ្រាលមិនទេ រាប់លានដុល្លារពោជោះជលដែលឃើញដុំថ្មបានក្រោកឈូឡើងវិញនេះគឺដោយសារការលះបង់របស់លោកជំទាវផ្ទាល់អញ្ចឹងកូនកូននៅខេត្តមន្តីមានជ័យពិតជាមានសំណាងណាស់ដែលមានលោកជំទាវមានអាយ្យកោមប៉ານយុរមន្ត្រីកន្លងតើគាត់បានជួយធ្វើឲ្យវ ಾಪ ធូរជាប្រសាស្ប្រាំងប្រសាទនានានៅក្នុងខេត្តរបស់យើងបានលេចមុខ លេចមកឡើងវិញហើយក្រៅពីប្រទេសឆ្មានៅខាងកើតប្រទេសឆ្មាគេហៅអីកូនគឺព្រះបល្លាជ័យព្រះបល្លាជ័យឬក៏យើងហៅមួយយ៉ាងទៀតថាប្រាសាទមេប៉ុនហ្នឹងនៅចំនៅក្នុងបរាជយនោះទេបងព្រះបល្លាជ័យនៅខាងលិចអញ្ចឹងកន្លែងនោះវាមានឈ្មោះ3 តាមវិធីធំធំដើម្បីចម្លងអឺចម្លងព្រះអង្គទៅប្ររពពិធីសាសនានៅឯក្នុងប្រាសាទមេប៉ុនហើយប្រាសាទមេប៉ុននោះគឺព្រះអង្គធ្វើឧទ្ទិសចំពោះព្រះមេដារបស់ទ្រង់ឃើញណាព្រះមេដារបស់ទ្រង់អញ្ចឹងដីឡែកនៅមានប្រាសាទមួយទៀតដឹងដែរមានប្រាសាទអីទៀតគឺប្រាសាទបន្ទាយត នៅស្រុកណាផ្សានទីតំនឹងស្រុកថ្មពួកដែរប្រាសាទផ្សានទីតំនេះជាប្រាសាទដែលព្រះអង្គធ្វើទាំងប្រផាច់ប្រភិញចំក្រោយជីវិតរបស់ទ្រងនឹងគឺកំពុងមានអាពៀតបិឈួនព្រះអង្គប្របាក់ប្រកាយខ្លាំងណាស់អញ្ចឹងហើយបានយើងមើលថ្មនៅផ្នែកខ្លះមាន3ប្រភេទដោយសារជួបការលំបាកក្នុងការស្វែងរកថ្មផង ហើយមានតូចមានធំអត់អត់តដំតសងគ្នាដូចប្រាសាទនានាទេហ្នឹងហើយនៅប្រាសាទបន្ទីតបនេះព្រះអង្គបានធ្វើប្រាសាទបន្ទីតបនេះពុទ្ធិចំពោះព្រះពុទ្ធសាសនាមហាយានពុទ្ធសាសនាមហាយានចឹងហើយបាននៅប្រាសាទបន្ទីតបនេះមានព្រះ៥អង្គ5អង្គហើយបច្ចុប្បន្ននេះមួយអង្គនៅវត្តប្រាសាទលំជ្រៃមានតែបានអានប្រវត្តិ ប្រាសាទយើងណាស់ហើយកូនកូនណឹងហើយនេះក៏កាន់ថ្មរឹបឲ្យដឹងថាអ្វីដែលលោកចន្ទាបានធ្វើនៅក្នុងខេត្តអន្តីមានជ័យនេះគឺថាជាកិច្ចការងារមួយធំណាស់ដែលកម្រនឹងមានអ្នកអ្នកធ្វើបងមួយអង្គទៀតនៅវត្តស្វាយចែកបងបាយចែកហើយមួយអង្គទៀតដូចនៅវត្តក្ព្រីងហើយនៅវត្តសមត្ថផលហើយនៅវត្តណាទៀតទេ5អង្គបង ភ្នាតមួយទៀតមានភ្នាតកំប្រែងសមត្ថផលស្វាយចេករលំជ្រៃបង5អង្គនេះគឺយោចេញពីប្រាសាទបន្ទាយតอมនេះឯងបងយោចេញពីប្រាសាទបន្ទាយតอมនេះឯងអញ្ចឹងហើយបានញាតញោមជាចំនួនគាត់និយមរហូតដល់មានជំនឿថាព្រះអង្គស័ក្តិសិទ្ធយ៉ាងនេះមួយយ៉ាងនោះពីរទៅតែព្រះអង្គដែល ដែលយកតើនឹងគឺចាញ់ពីប្រាសាទបន្ទីតอมនឹងឯងអញ្ចឹងបានប្រាសាទបន្ទីតอมនេះគឺជាប្រាសាទមួយដែលព្រះបាទចៃវរម័នទី7ព្រះអង្គកសាងឲតបានរួចរាល់ជាស្ថាបពរទេព្រោះដោយសារព្រះអង្គសោយទីវង្គុតឡោះហើយໄວៗតែកាលណាថ្នាក់ដឹកនាំកពូលមានការអស់វិជຸນបែបនេះគឺវាទៅតាមនឹងដែរអញ្ចឹងគឺក្រោយមកក៏មានការ ຢູ່ទៅណាស់ຢູ່ទៅនោះទៅបានព្រះទាំងអស់នោះມັນបានឋិតនៅក្នុងប្រាសាទបន្ទាយតបទីទេគឺមកនៅតាមវត្តអស់ហើយនឹងឲ្យញាតិញោមចង់ទៅផ្សាយសង្គមទៅតាមវត្តទៅនេះក្រៅនៃរំលឹកអំពីអវ័យដែលនៅក្នុងខេត្តបន្ទាយមានជ័យរបស់យើងដែលយើងចង់បង្ហាញថាអាខ្មែរយើងនេះគឺជាពូជអ្នកមានកតញ្ញូក َيْ ឈ្មោះ คลางๆណាអញ្ចឹងហើយសូមឲ្យកូនកូនបានដឹងអំពីស្នាពរិហ័សរបស់ព្រះអង្គមិនមែនតែរូបពវន្តបុគ្គលស្លាកสนามតាមបែបកសាងប្រសាទទេគឺមានទស្សនៈជាច្រា